មានវ័យ60ឆ្នាំលោកអនបញ្ញាក៏ធ្លាប់បានហែលឆ្លងសម័យខ្មែរក្រហមដ៏ខ្មៅងងឹតជាមួយប្រជាជនខ្មែរដទៃទៀតដែរប៉ុន្តែលោកមានសំណាងព្រោះមិនបានរងគ្រោះបន្ថែមទៀតដោយពិការភាពអ្វីដែលលោកបញ្ញាមានកង្វល់ហើយបានសម្រេចបញ្ចេញវាតាមរយៈផ្ទាំងទស្សនីយភាពលខោននាតកម្មនោះគឺបញ្ហារបស់ជនពិការដែលរងគ្រោះព្រោះសង្គ្រាមរឿងងងឹតទាំងថ្ងៃត្រូវបានលោកបញ្ញានិពន្ធឡើងដោយផ្អែកលើជីវិតពិតរបស់អតីតយុទ្ធជនសង្គ្រាមមួយរូបដែលបានពលីកម្លាំងកាយចិត្តដើម្បីមាតុភូមិនៅគ្រាមានអាសន្នប្រទេសយើងហ្នឹងគឺមិនដែលបានសុខសប្បាយបានយូរអង្វែងទេឲ្យតែសន្តិភាពមិនទាន់បានប៉ុន្មានហ្នឹងគឺមានសង្គ្រាមទៀតហើយចេះតែឆ្លោះប្រកែកគ្នាអញ្ចឹងណាពាក្យថាងងឹតទាំងថ្ងៃហ្នឹងសាច់រឿងហ្នឹងគឺយើងដកស្រង់ពីក្នុងសង្គ្រាមហើយនឹងចាប់សង្គ្រាមពេលយុវជនម្នាក់ដែលគាត់បានតន់សម័យសង្គ្រាមហ្នឹងគាត់នឹងទៅធ្វើទាហានទៅធ្វើអីចឹងទៅទាំងយុវជនដែលកំពុងតែសុបាយដូចជាជីវិតខ្ញុំដែរតាំងពីកើតមកដល់ឆ្នាំ75ហ្នឹងគឺកំពុងតែស្រួលស្រាប់តែពី75មកសម័យប៉ុលពត3ឆ្នាំជាងរបស់ប៉ុលពតស្រាប់តែវាងងឹតផ្ទាំងទស្សនីយភាពនេះបានបង្ហាញពីសោកនាដកម្មក្នុងពេលប្រទេសមានសន្តិភាពដែរលើកយកជីវិតរបស់បុរសម្នាក់ដែលជាអតីតទាហានក្នុងសម័យសង្គ្រាមខ្មែរក្រហមមកបរិយាយដោយរំលេចនូវទុក្ខវេទនាទាំងផ្លូវកាយនិងផ្លូវចិត្តនៅពេលដែលយុទ្ធជនរូបនោះធ្លាក់ខ្លួនពិការងងឹតទាំងថ្ងៃអ្នកនិពន្ធចង់បង្ហាញពីជីវិតរបស់អតីតទាហានក្នុងសម័យសង្គ្រាមដែលបានបូជាឈាមស្រស់សាច់ស្រស់ដើម្បីជាតិមាតុភូមិរហូតធ្លាក់ខ្លួនពិការតែពួកគេបែរជាត្រូវរស់ដោយត្រដាប់ត្រដួសក្នុងសម័យសន្តិភាពទៅវិញលោកអនបញ្ញាបញ្ជាក់បន្ថែមដូចនេះចាប់សង្គ្រាមទៅក៏បាត់គ្រួសារបាត់ដីធ្លីបាត់ប្រពន្ធបាត់កូនទៅក៏ក្លាយទៅជាជនរើសសម្រាមឬអីយ៉ាងទៅអ្វីទៅបានជាគាត់គិតថានេះគឺកាកសំណល់ពីសង្គ្រាមមនុស្សមួយចំនួនដែលយើងឃើញគាត់ពិការហាក់បីដូចជាកាកសំណល់ពីសង្គ្រាមអញ្ចឹងពេលគាត់តស៊ូមានយកចិត្តទុកដាក់គាត់ដល់ពេលគាត់ពិការបោះបង់គាត់ចោលអស់អត់មានអំណាចយកចិត្តទុកដាក់គាត់គាត់គឺជាយុទ្ធជនដែលការពារទឹកដីម្នាក់ចុងបញ្ចប់គាត់បែរទៅជាមនុស្សដងងឹតនៅក្នុងទីភ្លឺដែលគេមិនរាប់រកទោះជាយ៉ាងណាងងឹតទាំងថ្ងៃមានបំណងអប់រំទៅយុវជនសម័យបច្ចុប្បន្នដែរក្នុងន័យឲ្យពួកគេយកចិត្តទុកដាក់លើការសិក្សាដើម្បីរំដោះខ្លួនចេញពីភាពអវិជ្ជាយើងឆ្លោះបញ្ចាំងពីយុវជនថ្មីដែរសប្តាហ៍ថ្ងៃនេះសន្តិភាពហើយគាត់អត់ទាន់បានជួបប្រទះនៅការលំបាកនិងសង្គ្រាមគាត់អត់បានជួបប្រទះទេតែសម័យខ្មែរក្រហមអីក៏គាត់មិនដែលបានជួបប្រទះលំបាកអីប៉ុណ្ណាគាត់អត់បានជួបទេដូច្នេះហើយក៏យើងអប់រំឆ្លោះបញ្ចាំងថាឲ្យយុវជនទាំងអស់ហ្នឹងគឺត្រូវខិតខំរៀនសូត្រនៅប្រទេសដែលកំពុងសុខសប្បាយហ្នឹងបើសិនជាប្រទេសហ្នឹងវាសង្គ្រាមភ្លាមតែគាត់ក៏មានចំណេះដឹងដែរអញ្ចឹងហើយបានឲ្យយុវជនយើងបច្ចុប្បន្នហ្នឹងឲ្យយើងប្រុងប្រយ័ត្នប្រទេសយើងកំពុងសន្តិភាពហើយកុំប្រហែសខ្លួនដើរលេងពីលាវ៉ាសែគ្រឿងញៀនអីមានស្រុកកំណើតនៅស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលហើយបច្ចុប្បន្នរស់នៅរាជធានីភ្នំពេញលោកអនបញ្ញាបានរំលឹកពីប្រវត្តិខ្លះៗរបស់តួអង្គក្នុងស្នាដៃរឿងងងឹតទាំងថ្ងៃនេះរឿងដែលខ្ញុំសរសេរហ្នឹងគឺយុវជននៅក្នុងសម័យឆ្នាំ80គេកើតនៅតែធ្វើទាហានទៅវាយខ្មែរក្រហមព្រំដែនថៃខ្មែរហ្នឹង
ហើយទៅក៏បានជន់មីនដាច់ជើងនៅពេលមុនគាត់ទៅនឹងគាត់កាមួយប្រពន្ធគាត់ហើយនឹងបានកូនស្រីមួយប៉ុន្តែមិនបាននៅថែទាំកូនស្រីទេគឺគាត់បានទៅសមរភូមិបាត់ទៅហើយហើយតទៅពេលចុងបញ្ចប់នៃជីវិតរបស់គាត់គាត់តូចចិត្តណាស់ដែលសង្គមបានចាត់ទុកគាត់ដូចជាជនកាកសំណល់អញ្ចឹងអត់មានអ្នកណាយកគាត់មកអប់រំអីឬក៏យកទៅដាក់មន្ទីរណាដើម្បីចិញ្ចឹមបីបាច់តែរសាយកសិល្បៈដើម្បីបង្ហាញពីទស្សនៈនិងបញ្ហារបស់សង្គមដែលកំពុងជួបប្រទះអ្នកនិពន្ធនិងដឹកនាំរឿងល្ខោននាតកម្មវ័យ60ឆ្នាំរូបនេះយល់ថាស្នាដៃថ្មីនេះអាចជួយដល់សង្គមបានខ្លះខ្ញុំបង្កើតស្នាដៃនេះគឺយើងចង់ជួយផ្នែកសង្គមហើយនឹងទស្សនៈមួយចំនួនដើម្បីជាផ្លូវជាការអប់រំដល់យុវជនទាំងអតីតកាលនិងយុវជនសម័យថ្មីដើម្បីកុំឲ្យភ្លេចនៅអតីតកាលដ៏ជូរចត់របស់យើងហើយផ្ដើមចេញពីការនិពន្ធនេះមានពេលមួយគឺខ្ញុំបានទៅឃើញនៅកំណោសំរាមខ្ញុំឃើញយុវជននិងវ័យចាស់កុមារជនពិការមេម៉ាយគ្រប់ស្ថានភាពនៃមនុស្សទាំងអស់ទៅរើសសំរាមអះអាងថាស្នាដៃនេះមិនបានបង្ហាញពីនិន្នាការនយោបាយខាងណានោះលោកបញ្ញាសង្កត់ធ្ងន់ថាលោកគ្រាន់តែចង់ផ្ញើសារខ្លះៗទៅថ្នាក់ដឹកនាំតែប៉ុណ្ណោះដើម្បីឆ្លុះបញ្ចាំងទៅដល់សង្គមឲ្យខាងផ្នែកអ្នកដឹកនាំប្រទេសហ្នឹងឲ្យគាត់ឃើញថាគួរតែមានមជ្ឈមណ្ឌលជនពិការឬក៏មជ្ឈមណ្ឌលមនុស្សចាស់ឬក៏មជ្ឈមណ្ឌលលមេម៉ាយកុមារចៃជាដើមហ្នឹងយើងធ្វើឡើងដើម្បីប្រមូលនៅកុមារនិងជនកំព្រាមួយចំនួនដាក់ទៅមជ្ឈមណ្ឌលអស់ហ្នឹងដើម្បីបីបាច់ចិញ្ចឹមថែរក្សានឹងឲ្យបណ្ដុះបណ្ដាលការរៀនសូត្រជាដើមរឿងនេះគឺយើងបានឆ្លុះបញ្ចាំងពីសង្គមពីមុនហើយក៏ឆ្លុះបញ្ចាំងឥឡូវដើម្បីឲ្យយកចិត្តទុកដាក់អំពីសង្គមរបស់ខ្លួនឯងតាមពិតទៅការសម្ដែងល្ខោននាតកម្មរឿងងងឹតទាំងថ្ងៃនេះដំបូងឡើយមានបំណងឲ្យចូលទស្សនាដោយមិនគិតថ្លៃប៉ុន្តែក្រោយមកក៏បដូរមុខលក់សម្បត្តិវិញគឺដើម្បីប្រមូលថវិកាជូនដល់សិល្បករនិងសិស្សនិស្សិតសិល្បៈដែលក្រីក្រចង់ឲ្យយុវជននឹងចូលរួមបង់ថវិកាខ្លះដើម្បីយកទៅជួយដល់សិល្បករដែលគាត់ក្រីក្រមែនទែនព្រោះថវិកានេះយើងអាចបានយកទៅចាយវាយដល់បុគ្គលណាទេគឺយើងយកទៅជួយសិស្សនិស្សិតផ្នែកសិល្បៈហ្នឹងដែលគាត់លំបាកមកពីខេត្តអត់មានកោហូបផងអាហារូបករណ៍នៅសាលាហ្នឹងបានពាក្យថាអាហារូបករណ៍ហ្នឹងដាំបាយហូបខ្លួនឯងយកអង្គពីផ្ទះមានបទពិសោធន៍ជាសិល្បករអ្នកនិពន្ធនិងជាអ្នកដឹកនាំរឿងល្ខោននាតកម្មជាង40ឆ្នាំដែលមានស្នាដៃជាង100រឿងទាំងនិពន្ធខ្លួនឯងផងនិងដំឡើងស្នាដៃធំធំរបស់អ្នកនិពន្ធចាស់ចាស់ផងទៅថ្ងៃអនាគតលោកអនបញ្ញាមានគម្រោងបង្កើតស្នាដៃអប់រំសង្គមបន្ថែមទៀតខ្ញុំនឹងមានគម្រោងសុំថវិកាចំពោះអង្គការណាដែលគេមានថវិកាសម្រាប់ឲ្យសិល្បករហ្នឹងខ្ញុំនឹងសើចជ្រាវហើយនឹងសុំគេបន្តបន្តទៀតហើយនឹងមានគម្រោងបង្កើតស្នាដៃអប់រំសង្គមតទៅទៀតសូមបញ្ជាក់ថាល្ខោននាតកម្មឬហៅថាល្ខោននិយាយដែលសម្ដែងលើឆាករឿងងងឹតទាំងថ្ងៃនេះនឹងសម្ដែងនៅថ្ងៃទី23ខែមីនាឆ្នាំ2020ខាងមុខនៅក្នុងមជ្ឈមណ្ឌលកម្ពុជាជប៉ុន CJCC សម្បត្តិសម្រាប់ទស្សនិកជនធម្មតាតម្លៃ 20,000 រៀលចំណែកសិស្សនិស្សិតតម្លៃ 10,000 រៀលពីនេះខ្ញុំពូសាគុណសារព័ត៌មានថ្មីៗ.com